បាទជម្រាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំវិញទៀតហើយគឺ Channel ធ្វើ Vlog ថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនពីរបៀបដំឡើងកម្មវិធី Sony Vegas version 16ព្រោះរាល់ថ្ងៃខ្ញុំប្រើតែ version 15ទេបងប្អូននេះគឺ version តែ15ទេឥឡូវខ្ញុំចង់ទៅឡើង version 16គឺ version ខ្ពស់ជាងហ្នឹងមួយលេខចង់ដឹងថាវាមានអ្វីប្លែកវាមាន feature អីប្លែកនៅក្នុងហ្នឹងណាអញ្ចឹងហើយបានខ្ញុំចង់ទៅឡើងហើយណាមួយទៀតខ្ញុំចង់បង្ហាញដល់បងប្អូនទាំងអស់គ្នាដែលគាត់អត់ចេះដំឡើងអញ្ចឹងក៏ខ្ញុំធ្វើវីដេអូនេះឡើងដែរបងប្អូនអញ្ចឹងកុំឲ្យខាតពេលតោះដំឡើងទាំងអស់គ្នាឥឡូវបងប្អូនចុចបើកផ្ទាំង Windows មកឥឡូវខ្ញុំបើករបស់ខ្ញុំឥឡូវខ្ញុំរកឲ្យ software មើលនេះអានេះ version 15ហើយនេះ16ឥឡូវបងប្អូនចុចបើក folder ហ្នឹងមកបងប្អូននឹងឃើញ file នេះអា file ខាងក្រោមគឺជា file តឡើងនេះបងប្អូនហ្នឹងឯង file តឡើងឥឡូវខ្ញុំចុច double click លើវាហើយឥឡូវវាកំពុងតែវិលវិលហ្នឹងគឺដើរឥឡូវនេះបងប្អូននេះវា load នៅខាងបាខាងក្រោមនេះចុចលើវាមកវា load ឡើងមកវិញហ្នឹងបងប្អូនមានភាសាច្រើនណាមានភាសាបារាំងភាសាអេស្ប៉ាញអាល្លឺម៉ង់អីសម្រាប់ខ្ញុំគឺខ្ញុំយកភាសាអង់គ្លេសគឺវាស្រួលមើលឥឡូវចុច next មកបន្តមកចុចអាខាងលើយកពី I have read នេះចុច tick ខាងលើមកបងប្អូនចុចតាមខ្ញុំមកបន្តមកយើងឲ្យអានព័ត៌មានដែលយើងមិនបាច់អានហើយយើងចុច next មកហើយបន្តមកបងប្អូនចុច create shortcut ក៏បានអត់ក៏បានដែរតែខ្ញុំដាក់ create shortcut មួយនៅលើ desktop ស្រួលខ្ញុំហោបន្តមកបងប្អូនទាំងអស់គ្នាចុចពាក្យ next មកតើហើយវាលូតអញ្ចឹងបានន័យថាវាកំពុងតែ install បងប្អូនវាកំពុងតែតឡើងអញ្ចឹងចាំរហូតដល់វាលូតពាក្យមួយគឺពាក្យ finish finish បានថារួចរាល់រួចស្រេចបងប្អូនបងប្អូនសូមរងចាំបន្តិចទៅហើយហើយបងប្អូនឥឡូវនេះរួចរាល់ហើយបងប្អូនឥឡូវចុចពាក្យ finish មកដើម្បីបញ្ចប់វាប៉ុន្តែចុច finish ហើយគឺយើងអត់អាចតន់ដំឡើងប្រើបានភ្លាមភ្លាមទេបងប្អូនយើងត្រូវដាក់ crack វាសិននេះនេះឃើញតឡើងជាប់អត់បងប្អូនដល់អញ្ចឹងតើយើងតឡើងក្រិចវាបានយើងអាចបើកវាចេញដំណើរការធម្មតាឥឡូវយើងបើកអា folder យើងតឡើងមិញហ្នឹងមកនេះអាខាងលើនេះជាក្រិចហ៎បងប្អូនឥឡូវយើងបើកវាមកបងប្អូននេះមានពាក្យខាងលើមួយមានពាក្យថា protein protein បើយើងនិយាយភាសាខ្មែរមកថា protein អញ្ចឹងនេះវាពណ៌មានឲ្យមើលអញ្ចឹងទីមួយយើងអាចតឡើង app ទី2យើង copy ហើយយើង replace ចូលនៅក្នុង drive C ដែលមាន folder Vega ហ៎បងប្អូនឡើយចាំធ្វើតាមខ្ញុំវិញអញ្ចឹងហើយបងប្អូន copy លើវាមកនោះយកពាក្យ copy មកបងប្អូនបន្ទាប់ពីបងប្អូនបាន copy ហើយយើងចូលឡែងហោ drive C ហើយរកមើលពាក្យ folder program file តបមកមានពាក្យរកមើលពាក្យ Vegas នេះពាក្យ Vegas បន្ទាប់មកយើងបើកវាមកហើយយើងហ្នឹងហើយយើងរក version 16មកនេះឥឡូវវានៅក្រោមគេនេះដោយសារខ្ញុំមាន2មាន15ផង16ឥឡូវខ្ញុំមើលអាពាក្យ16តោះមកបើកមកហើយបងប្អូនរកពាក្យ protein យើងរកពាក្យ protein ហើយយើងត្រូវបើកអា folder protein ហ្នឹងឥឡូវយើងរកឃើញហើយបើក folder protein ហ្នឹងមកហើយតោះមកបងប្អូន paste បងប្អូន paste អាដែលយើង copy មកនេះចុចពាក្យ paste មកដល់វាចេញផ្ទះអញ្ចឹងហើយបងប្អូនយកអាខាងលើគេយកពាក្យ copy and replace replace ហ្នឹងបានន័យថាឲ្យវានៅទម្រង់ដែរប៉ុន្តែតន័យថ្មីបន្ទាប់មកយើងនេះ copy ចូលហើយហើយបន្ទាប់មកចាំយើងបើក Sony Vegas សាកមើលទាំងអស់គ្នាឥឡូវវាបានចេញមកហើយឥឡូវយើងចាប់ដើមបើកវាចាំតិចបងប្អូនដោយសារវាទៅបើកមុនដំបូងអញ្ចឹងវារៀងតាំងតិចបាទហើយក៏សូមអរគុណបងប្អូនដែរដែលខំតាមដានទស្សនាវីដេអូមួយនេះហើយកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងផងឥឡូវនេះកំពុងតែដើរហើយបងប្អូននឹងឲ្យតិចទៀតពេញហើយសូមចាំតែមួយផ្លែទេឥឡូវនេះចិត្តពេញហើយបងប្អូនសូមធ្វើការរងចាំតែបន្តិចទេហើយបាទឥឡូវវាចេញហើយបងប្អូននេះវាចេញជាទម្រង់អញ្ចឹងគឺបានន័យថាវា full ហើយបងប្អូនអញ្ចឹងអត់មានអីទេបងប្អូនមានតែប៉ុណ្ណឹងហើយសូមអរគុណបងប្អូនដែលចំណាយពេលទស្សនាវីដេអូមួយនេះបាទកុំភ្លេចចុចពាក្យ Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងបាទសូមអរគុណច្រើនសូមជម្រាបលា